សមីការ differential ជាអ្វីនេះពាក្យសមីការយើងធ្លាប់រៀនសមីការលេខសមីការច្រើនណាស់យើងធ្លាប់រៀនណាប៉ុន្តែខុសត្រង់ថា differential ស្អីហៅ differential ឥឡូវយើងមើលផ្ដើមពីអ្វីដែលយើងធ្លាប់រៀនណាធ្លាប់រៀននេះសមីការនេះសមីការ degree ទី1សមីការ degree ទី1កាលណាមានសមីការសួរអញ្ញត្តិមើលណា x x ជាអញ្ញត្តិ x ជាអថេអ្វីដែលយើងចង់រកគឺ x ដល់រកទៅគឺ x ស្មើនឹង3ណាសមីការភេទនេះងាយឥឡូវមើលសមីការមួយទៀតសមីការនេះរៀងពិបាក degree ទី2 degree ទី2ចង់រកសមីការនោះរក delta ទៅរក delta ទៅហើយយើងឃើញចម្លើយមាន2ទៀតនេះសមីការប្រភេទនេះហើយសមីការនេះហៅសមីការបច្ចកណិតសមីការបច្ចកណិតសមីការ degree ទី1សមីការ degree ទី2សមីការមានច្រើនណាស់មានសមីការត្រីកោណមាត្រហមុំចឹងទៅសមីការឡូការីតសមីការដែលយើងធ្លាប់រៀនមានច្រើនអញ្ចឹងថ្ងៃនេះយើងអត់រៀនសមីការប្រភេទនេះទេយើងរៀនសមីការ differential ណាសមីការ differential សមីការ differential ហ្នឹងយ៉ាងម៉េចទេអានេះនេះមាន x x នេះជាអថេរក x អានេះ x ការ៉េយើងរក x រកឃើញមាន2 x ការ៉េ degree ទី1មានឬ1 degree ទី2មានឬ2ចុះអានេះស្អីគេណាមានអក្សរ y ផងមាន y' ផងហ្នឹងហើយអនុគមសមីការ differential គេហៅសមីការ differential ជាសមីការអនុគមអានេះ y ជាអនុគមនេះជា derivative រកឃើញអនុគមក៏ដូចជារកឃើញ derivative ដែរនេះជាចម្លើយចម្លើយរបស់ចម្លើយរបស់សមីការហ្នឹងគឺជាអនុគមរកឃើញអនុគមរកឃើញ derivative គេចង់សួររក y នេះសមីការនេះចម្លើយវាគឺ y គឺរកអនុគម y y ជំនួសផង y ស្មើប្រមាណទៅដើម្បីជំនួសទៅវាធ្វើឲ្យអង្គទី1ស្មើនឹងអង្គទី2នេះគឺជាសមីការ differential សមីការ differential គឺជាសមីការដែលអថេដែលអញ្ញត្តិដែលអ្វីដែលយើងរកជាអនុគមឥឡូវយើងឲ្យយើងធ្វើម៉េចយើងសាកឥឡូវខ្ញុំឲ្យនេះអបបាថាខ្ញុំថានេះចម្លើយខ្ញុំមិនដឹងរកយ៉ាងម៉េចទេបាទខ្ញុំអមាថាឥឡូវយើងសាកមើល y ស្មើនឹង e 2x ជាចម្លើយឬណាយើងអត់ទាន់រកទេយើងអបមាទេណាអបមា y ស្មើនឹង e 2x ជាចម្លើយឬទេចង់ដឹងវាជាចម្លើយឬទេយើងរក derivative មកយើងគិតអានេះ derivative 2 2មកណា derivative exponential ណាមើលឡើងវិញបានអនុគមបាន derivative ជំនួសចូលទៅតើវាសូន្យអត់ជំនួសផ្ទៀងមើល y' នេះជំនួសចូលដក2នេះ y ជំនួសទៅឃើញសូន្យជំនួសទៅឃើញសូន្យអញ្ចឹងគេថានេះ y ស្មើនឹង e 2x ជាចម្លើយរបស់សមីការមិញនេះធម្មតាគេឲ្យសមីការគេឲ្យយើងរកប៉ុន្តែយើងអត់រកទេយើងសន្មត់ខ្ញុំសារណាខ្ញុំសារតាអានេះជាចម្លើយអត់ដល់ធ្វើទៅនេះជាចម្លើយតិចទៀតខ្ញុំនឹងប្រាប់របៀបរកឥឡូវយើងសន្មត់ថាយើងសាកសិនតិចទៀតយើងអត់សាកទេគេឲ្យសមីការឲ្យយើងរកតែម្ដងអញ្ចឹងខ្ញុំថាម៉េចយើងថា y ស្មើនឹង e 2x ជាចម្លើយបន្ទាប់ពីបានយើងថានេះជាចម្លើយយើងរក derivative រកអីទៅផ្ទៀងទៅផ្ទៀងទាត់ទៅកាលណាផ្ទៀងទៅវាត្រូវយើងថានេះជាចម្លើយសួរថានេះជាចម្លើយអត់ឥឡូវយើងមើលមួយទៀតមិញខ្ញុំឲ្យខ្ញុំចេះឲ្យយកអានឹងចាប់ដាក់ណាឥឡូវខ្ញុំយកនេះមួយទៀតសួរអានឹងជាចម្លើយអត់អានេះខុសត្រង់មាន a ខុសត្រង់មាន a មិនអត់ទេប៉ុន្តែសារហ្នឹងជាចម្លើយអត់យើងធ្វើ derivative ទៅគឺអញ្ចឹងឥឡូវជំនួសចូលផ្ទៀងណាផ្ទៀងទៅនេះ y' នេះនេះយកមកដាក់មកនៅតែជាចម្លើយឃើញទេអញ្ចឹងមិនមែន y ស្មើនឹង e 2x ជាចម្លើយទេអា a e 2x ក៏ជាចម្លើយអានេះក៏ជាចម្លើយដែរអញ្ចឹងយើងឃើញអានេះចម្លើយដែរនេះក៏ជាចម្លើយនេះទូទៅអានេះមានលក្ខណៈទូទៅជាងអាហ្នឹងនេះជាចម្លើយដែរអញ្ចឹងសមីការកាលណាមានសមីការ differential កាលណាមានសម័យនេះជាសម័យកាល differential សម័យកាល differential យើងឃើញថាមានចម្លើយមែនពិតជាមានចម្លើយមែនដូចជាអានេះនេះជាចម្លើយអនុគមន៍ជាចម្លើយមែនអានេះក៏ជាចម្លើយដែរប៉ុន្តែនេះជាចម្លើយទូទៅមានលក្ខណៈទលំទលាយជាងអានេះអានេះ e 2x អានេះ a បើ a ស្មើនឹង1អានឹងដូចគ្នាបើ a ស្មើនឹង2វាអាច2 3ក៏បាន4ក៏បានប្រមាណក៏បាននេះមានលក្ខណៈទលំទលាយជាងទលំទលាយជាងចម្លើយនេះអញ្ចឹងបានគេហៅជាចម្លើយទូទូទៅនៃ e នេះគឺការដែលរកចម្លើយដោយយើងជាតែចាប់ដាក់ទៅយើងទៀងទាត់ដើម្បីជាគំនិតដឹងថាពិតជាមានចម្លើយមែនប៉ុន្តែការដែលរកចម្លើយនេះធ្វើម៉េចឲ្យឃើញថាអាហ្នឹងដើម្បីរកឃើញអាហ្នឹងធ្វើម៉េចរកឃើញអាហ្នឹងជាការលំបាកឥឡូវគេមានសម័យកាលមួយទៀតសម័យកាល differential ណាសម័យកាល differential មួយទៀតហើយសម័យកាល differential យើងមើលកាលណាមានសម័យកាលគេតែងតែចង់ដឹងថាសម័យកាលនេះគេប្រកាសចង់រក y ហើយ y ស្មើប្រមាណ y ស្មើប្រមាណនេះនេះសម័យកាល differential អញ្ចឹងរបៀបរកធ្វើម៉េចឥឡូវខ្ញុំថាខ្ញុំចាប់ដាក់ចុះខ្ញុំយកអានេះថានេះជាចម្លើយចុះជាចម្លើយ e r x ណា e r x អត់ដឹង r អត់ដឹងបានទេអញ្ចឹងរក r រក r ធ្វើម៉េចដើម្បីឲ្យអានេះជាចម្លើយរក r ដើម្បីរក r ខ្ញុំគណនាម៉េច derivative r មកនេះ derivative អញ្ចឹងខ្ញុំជំនួសចូលជំនួសចូលទៅណា y prime ជំនួសចូលទៅដល់ y ជំនួសចូលទៅខ្ញុំជំនួសចូលទៅម៉េចណា y prime ជំនួសចូលបូកជំនួសចូលខ្ញុំយក e r x ដាក់កតាណាពេលនោះ e e r វិជ្ជមានអញ្ចឹងมันអាច0ទេអញ្ចឹងអានេះ r បូក3ស្មើនឹង0អញ្ចឹង r ស្មើដក3 r ស្មើដក3អញ្ចឹងខ្ញុំថាម៉េចខ្ញុំថា y ស្មើនឹង e 3x ជាចម្លើយជាចម្លើយនៃសមីការ y ចុងក្រោយ y ណែ y ស្មើនឹង e ដក 3x ជាចម្លើយជាចម្លើយរបស់ជាចម្លើយរបស់សមីការនេះជាចម្លើយរបស់សមីការនេះអញ្ចឹងគេទូទៅអានេះជារកឃើញចម្លើយគេថាគេដាក់ a ពីមុខទៀតអានេះឲ្យវាកាន់តែទលំទេគេថានេះជាចម្លើយនៃសមីការ e នេះជាចម្លើយនៃសមីការ e